Nơi, nơi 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 ơi ơi nơi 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 ơi hả ơi. តែមកដែរឃើញបងប្អូនរួមសោះ2លានដងហើយបងគុនជឿគាត់បងគាត់បងគុនជឿគាត់ខំសំលុយអត់ខំសំលុយអត់បងអូអត់ទឹកអ្នកដែរខំសំលុយទេក្លោអ្នកដែរសំលុយទុកទុកតែកប៉ៅហ្មងគាត់ជួបសង្សាហូតយកហ្មងនេះបើជំនាន់បងកាលនៅក្មេងអូនបងគុនជឿគាត់ញុកលុយតច្រេះហំហក់អូខេរីវិតអត់ទេThank you.
បាននៅក៏បានផ្ទះដៃក៏យកដែរធ្វើមិនទេស្ញាប់ទៅណាកុំស្ញាប់អ្នកជំនាញមិនទាន់ស្ញាប់ផងគ្រាន់តែស្ញាប់ក៏ខំកបោបទុកតែហ្នឹងអូទូរស័ព្ទជុំចិត្តតែឆ្ងល់អ្នកទាំងអង្គុយអង្គុយចិត្តទុកទូរស័ព្ទប្រឡោះផ្លូវហ្នឹងទុកចឹងវាក្តៅក្តៅសឡោហ្នឹងអត់បានទេណាអេអត់ដាច់មិនមើលនេះអត់ទៅចាប់ដើមអង្គុយពឹបអានឹងក្តៅសឡោសំដៅទៀតតែផ្ទុះហ្នឹងតិចថាបាយអីតែផ្ទុះយ៉ាងហ្នឹងតាំងពីតិចថាខ្ទេចអរគុណច្រើនឥឡូវនេះបន្តទៀតវាយឡើងណាមើលលឺសូគេនិយាយថាអូពេលពេជ្រសុភាអត់មានអ្នកអំពេញទេចិត្តតែអ្នកហូងចាក់អងហើយខ្ញុំអាយដល់ខ្ញុំសាច់អ្នកហូងចាក់ទាំងអស់ហូងចាក់មិនក្លីបបកមកចេះធ្វើកៅខ្លួនឯងអត់មានយើលុយម៉ែចាយទេហេឡូហេឡូហេឡូម៉ៃមីឈង
ីបងបងហត់អត់ទេអត់ហត់ទេអត់ហត់ទេចាហត់អូបងតអមមើលសោះអមកុំហត់ដែរអូខេអូបាទជម្រាបសួរបាទជម្រាបសួរតើសើទាំងអស់គ្នាបាទអរគុណមិញជិញខិតមកមុខតិចមកតើសើអ្នកសិល្បៈគេមកកងពុលធំហ្មងនេះបាទកញ្ញាពេជ្រសុភីគឺតាមបទសិនវិធីក៏មិនចេញក៏មិននៅមិនខ្វះស្ទាយលេងវិញបងប្អូននេះសបាយទេជួបគាត់បាទសបាយអត់បើសបាយសូមសំឡេងលើកទឹកចិត្តវិញមើលបាទសំខាន់បងមិនក៏លើកទឹកចិត្តបានហើយកំពុងតែមើលគេច្រៀងហើយទឹកនេះក៏ចឹងដែរទូរស័ព្ទដៃក្រោយកុំដាក់ប្រឡោះនឹងមកចឹងក្តៅសឡប្រយ័ត្នខ្លោចេះដាក់ស្រួលបើផ្ទុះរៀងទៅអស់សាច់ហើយឥឡូវចេះកុំតន់ញាក់ញក់ច្រើនមិនវិញតារាចម្រៀងយើងហត់ហើយចឹងបើគាត់បន្តិចអញនោះចាំចង់ខាងនេះអេក្បោកអីក្លងណាយើងឲ្យខាងនេះមិនដែរអេអត់អាយ៉ាបបនេះផឹកអីគ្នានេះជូនមកណាអូនចាត់ចែងតាមការគួរចាត់ចែងតាមការគួរបើសាច់ស្អីតោះយ៉ាងបួនលានមកចឹងបងខ្ញុំមានតែមួយខ្ញុំឲ្យគាត់មួយឃើញគាត់ស្អាតជាងគេនៅខារបាវពីកំប៉ុងទៀតពីទៀតចិត្តនឹងមួយទៀតមកចិត្តនឹងមួយទៀតមកយកទៅអស់ទាំងអស់ចឹងទៅអត់ឯងខ្វះពីរនាក់ទៀតនេះនោះបកធរទៀតអត់ចេះដោះស្រីអីអឺនៅនឹងស្រីអីដោះស្រីអីតាមការគួរទៅឈប់បងភីចិញ្ចាក់ចិញ្ចាក់ចូលមកអត់អីអូយឯងនេះខំប្រឹងរត់ទៅជួយឲ្យភីហើយមិញមិញស្មាររត់តែបាញ់អរេឥឡូវខ្ញុំយេសនិយាយសាច់ការមួយវិញសាច់ការមិនសាច់ការសាច់ការខ្ញុំឃើញនេះបងប្អូននេះរួមនេះគាត់មានអាវកមាប៉ាបាទហើយគេមុនឃើញហេតុអីបានលើកយកនៅរូបដែលតាកតោងមួយកមាឆ្នៃចេញមកយ៉ាងស្អាតហើយខ្ញុំនឹកឡើងមិញចាបាទបាទខ្ញុំទៅល្បីយប់ហេព្រឹកមិញខ្ញុំទៅមិនឃើញអត់ទេខ្ញុំទៅមិនឃើញមិញទូទៅអ្វីដែលសំខាន់អូសូមអូនេះកម៉ាកម៉ាកម៉ាអូលោកឲ្យលោកអលងដល់ឲ្យដល់អូយលោកកោឲ្យនេះតែប្លង់នឹង3កម្មវិធីទៀតបលឹងចេញពីបលិតអស់លោកកោដល់ដាក់ដល់រួចមែនដល់រួចអីងាប់ខ្សោយមែនតើណាណែណែអូនកុំដាក់ទៅនឹងមិនសិនកំដៅអត់ឆ្ងាញ់អូនឡើងមកលើបានតែជាអូខេអ្នកខ្ញុំសូមឆ្លើយជាមួយនឹងសំណួរបងចម្រុងសួរណាចាអាចារ្យដោយសារតែចេះហេតុផលទី1ក្នុងនាមខ្ញុំជាអ្នកចម្រៀងទទួលស្គាល់ថាអញ្ចេះអ្នកខ្លះគាត់អាចថាបច្ចុប្បន្នញ៉ៃញ៉ៃស្អីណាណៃយើងនិយាយចឹងតាមការគួរអ្នកខ្លះតែគាត់ចូលចិត្តទៅអ្នកខ្លះក៏ឃើញមកអូជ្រុញណាស់វើយអញ្ចឹងទៅប៉ុន្តែសម្រាប់នាងខ្ញុំផ្ទាល់ដោយសារតែមរយៈមុនប្រហែលជាខ្ទង់មួយអាទិត្យមុនបងចាយើងមើលទៅលើសុំនិយាយត្រង់ត្រង់អីបាទសុំជឿមកបច្ចុប្បន្នបើវាមិនមែនបច្ចុប្បន្នទេចាបាទអញ្ញាំបានមើលទៅក្នុង channel របស់ស្ថានីយ៍របស់ថៃបាទចាគាត់បានដង្ហែជាមួយនឹងកម្មវិធីសិល្បករទាំងអស់ជុំវិញ start ហ្នឹងបងបាទខ្ញុំរៀងផ្លែកអារម្មណ៍ចេះជុំថាគាត់ក៏ពឹកគេធ្វើអីគឺយើងអត់ដឹងទេណាអូខេដល់ពេលហើយអញ្ចឹងទៅសូម្បីតែពេលវាដែលគាត់ពួកគាត់ឡើងជាដូចជាស្រីអូប៉េរ៉ាអីអញ្ចឹងទៅគឺប្រើឯកស្ថានជាកម៉ាទាំងអស់អញ្ចឹងជាទូទៅកម៉ាគឺជារបស់ខ្មែរយើងមានតម្លៃសម្រាប់យើងម្នាក់ៗជាខ្មែរអញ្ចឹងដល់ពេលយើងឃើញបែបហ្នឹងយកក្នុងនាមយើងជាអ្នកជំនាញមរូបអាចថាអតិពលខ្ញុំតិចតួចជាការស្លៀកពាក់ប្រពន្ធហ្នឹងប៉ុន្តែចង់ឲ្យបងប្អូនយល់ថាអញ្ចឹងអើនិយាយឆាប់ចប់វប្បធម៌នៃរបស់យើងគឺខ្ញុំតែងតែមានចំណិចប៉ុន្តែគាត់ថាបងប្អូនអត់ដែរយកមើលកន្លែងហ្នឹងតែងតែមើលកន្លែងដែរខុសចា៎ចង់ប្រាប់ថាអញ្ចឹងស្លៀកកម៉ាយប់មិញហ្នឹងឲ្យដឹងថាប្រទេសជិតខាងគឺគេកំពុងតែចាប់ដើមស្លៀកពាក់ហើយអ្នកដឹងហែកម៉ាផ្ទាល់គឺសុទ្ធតែជាតារាថៃល្បីល្បីតែម្ដងចា៎អញ្ចឹងខ្ញុំបានពាក់តែប៉ុណ្្នឹងទេហើយខ្ញុំខ្លាចបំផុតជាទូទៅបងប្អូននឹងស្រាប់ហើយយើងធ្វើការអីអញ្ចឹងដូចកៅអៅពណ៌ខាងគេបញ្ជូនពីថៃមកឲ្យយើងពាក់បាទអូគ្រប់ពណ៌បងមានអាខោប៉ាត់3ក្រោ4ក្រោអៅ
អើយណាផ្កាភ្ញីឬមួយក៏ក្រពពណ៌ប៉ុន្តែគេប្រហែលជាពាក់កម៉ានៅក្នុងថ្ងៃសង្ក្រាន្តចាបាច់វិញតែពិតយើងបើតាមពិតទៅយើងបានបំបញ្ឯកតកម្មកម៉ាវិញគេខ្មែរយើងគេទទួលស្គាល់ដឹងទូទាំងពិភពលោកហើយអញ្ចឹងយើងនាំគ្នាបន្តការគ្រប់គ្រងព្រោះបើនិយាយពីប្រយោជន៍កម៉ានេះច្រើនហ្មងច្រើនច្រើនណាស់បាទកាលខ្ញុំនៅទូខ្ញុំធ្លាប់ដេករឹងកម៉ាបាទចាបាទខ្ញុំចង់ធ្វើយកទៅធ្វើរឹងបាទបាទហើយពេលដែលគាត់ទទួលទឹកអីចឹងគាត់អាចធ្វើជាងវេលធ្លាប់ទូលក្អមតលទូលរបស់របរទូលអស់លីអស់កាលពីតូចធ្លាប់ងុយទឹករបូតកម៉ានោះទឹកមកស្លៀកកម៉ាលោតទឹកខ្ញុំកាលពីតូចទៅខ្វៀលគោស្លៀកកម៉ាតិចទៅលាងទឹកគោណាបាទចុះទៅលាងទឹកគោយើងមិនស្លៀកកម៉ាស្លៀកកម៉ាអញ្ចឹងយើងខ្លាចតែទឹកកម៉ាដោះអាកម៉ានឹងជួតក្បាលអញ្ចឹងបានយើងនិយាយថាហើយយើងកាត់តិចបាទសំជើដើម្បីដែលខ្ញុំបានឃើញនោះដោយអាវដោយបងចម្រងអញ្ចឹងចាពួកគាត់ដឹងហែហ្នឹងគឺមកកង់កន្លែងកហបឧទាហរណ៍អញ្ចឹងគាត់យកកម៉ាមកធ្វើចាដល់ពេលស្រីស្រីគាត់មានជាជួយក្បាត់កម៉ាចកេះចាខ្លះតែគាត់ពាត់ឈៀងជាកម៉ាចកេះដល់ពេលធីមអូប៉េរ៉ារបស់ពួកគាត់ទាំងអស់គឺពាក់កម៉ាសតពណ៌បៃតងសតតែម្ដងជំនាញបានថានេះកម៉ាដែលយើងត្បាញមកឬក៏ជាក្រណាត់ក្រូទេអេកម៉ាបងកម៉ាអូអូកម៉ាមែនកម៉ានិយាយរួមប៉ះចំកម៉ាគេខាងក្នុងនេះលមូលយ៉ាត់ប៉ះកូនកម៉ាអញ្ចឹងភីគឺថានឹងមានព្រឹត្តិការណ៍ថ្មីទៀតក្នុងព្រឹត្តិការណ៍ធំធំសម្រាប់ប្រទេសទេសម្រាប់ការបង្ហាញកម្លាំងក្នុងការសម្ដែងរបស់ខ្លួនអញ្ចឹងខ្ញុំអត់ទាន់ដឹងទេបងដោយសារតែអ្វីដែលខ្ញុំអាចធ្វើបានខ្ញុំរងចាំតែកម្មវិធីធំធំយើងខ្ញុំនឹងបង្ហាញអ្វីដែលថ្មីថ្មីឧទាហរណ៍ថាល្ខោនខោលក៏យើងដាក់ទៅដែរយើងអាចបង្ហាញបានឲ្យបងប្អូនបានមើលចា៎ហើយក៏យើងត្រូវដឹងដែរតាមពិតទៅចេះសុំសំណពរទៅដល់បងប្អូនទាំងអស់ដែលគាត់ជាសិល្បករសិល្បៈខ្មែរបុរាណប្រសិនតើមានការដូចថារំពឹងការចាំជួយពីខ្ញុំជួយគាត់ជួយយកថាឡើងបង្ហាញអីអញ្ចឹងសូមគាត់មេត្តាយោគយល់នៅក្នុងការធ្វើការទាំងអស់គ្នាយ៉ាងហើយអញ្ចឹងបងខ្ញុំនិយាយចឹងបងយល់ទេណាបាទយល់យើងរួមគ្នាធ្វើទាំងអស់គ្នាមិនថាអីក៏ដោយអ្វីដែលខ្ញុំចាប់អារម្មណ៍មួយទៀតគឺនៅរបាំសហសម័យនេះខ្ញុំនឹងត្រៀម coming soon ឆាប់ឆាប់អូ coming soon ហ្នឹងបានន័យថា coming ហ្នឹងឈ្មោះ soon ហើយគេឲ្យយើងទៅខាំគាត់បាទឥឡូវចេះតកតងនឹងចូលឆ្នាំប្រពៃណីជាតិរបស់យើងខ្ញុំគិតថាភីប្រហែលជាត្រៀមហើយពរត់ឆ្នាំគឺបាត់បបភីគឺតែងតែមានការកក្រើករំជួយនៅក្នុងព្រឹត្តិការណ៍ស៊ីម៉ាក់ចាផ្ទុះរហូតអូផ្ទុះបាទឥឡូវសួរដូចឆោតមួយឆ្នាំហ្នឹងត្រៀមបានប្រហែលបាត់ហើយរំពឹងប្រហែលភីរយដែរមើលទៅបាទការត្រៀមបាត់ច្រៀងជាទូទៅបងប្អូនតែងតែថាមានការលើកឡើងច្រើនតែសម្រាប់ឆ្នាំនេះខ្ញុំអត់ focus ទៅលើបាត់ច្រៀងរបៀបលក្ខណៈថាឲ្យបងប្អូនភ្លេចនៅអ្វីដែលខ្លួនឯងធ្លាប់មានទេអូខេដូចជាបាត់កំឡោះស្រុកស្រែនេះខ្ញុំបានយកទេសភាពស្រុកខ្មែរស្អាតចាបងប្អូនដៃគូសំដែងហើយនៅខាងនេះបានគេថតចប់ហើយបាទគេចេញលក់តែបាទអស់ផងទៅថែមមានមួយទៀតបោកកូនជ្រូកបោកកូនជ្រូកអូខ្ញុំមើលក្នុង Facebook ឃើញឲ្យគេរួមអាបាត់បោកកូនជ្រូកហ្នឹងអ្នកណាគេរួមបានច្រើនចូល view ច្រើនណាគេចាប់អារម្មណ៍ច្រើនបានទូរស័ព្ទមកគ្រឿងទៀតឡូយនេះខ្ញុំចាប់អារម្មណ៍តើអ្នកខ្លះបើតែត្រូវមានដៃកាន់កូនជ្រូកទៀតឥឡូវចេះសុំសួរអ្នកណាខ្លះស្លាប់មិនសមនឹងកូនជ្រូកខ្ញុំអូនេះខាងនេះខ្ញុំដល់ឥឡូវគឺខ្ញុំនៅមានប៉ុន្តែជ្រូកខ្ញុំធ្លុះពោះរហូតបាទឯមុនដូចឃើញគេបោកហើយនេះបោកហ្នឹងបោកទៅខាងឯមុនមួយហ្នឹងទៅប៉ែតបាទអរគុណបាទភីជាចុងក្រោយយើងមានអីទៅកាន់អ្នកគ្រប់គ្រងបាទសូមជើញជាពិសេសហើយក៏មានពាក្យជាច្រើនបានមកនិយាយសម្រាប់នេះខ្ញុំតែខ្ញុំអត់ដែរជួយក្បាលជាមួយពួកទាំងហ្នឹងទេនិយាយឆាប់ចប់ពាក្យរីគុណមួយដែលនិយាយថាអូហ្វេនពេជ្រសុភាសត្វពុះអងចាក់ហឹមស្ដាប់សិនអាយ៉ាខ្ញុំចង់ប្រាប់ទៅអ្នកទាំងអស់គ្នាថាអញ្ចេះសូមបញ្ជាក់ថាអ្នកដែលធ្វើការរោងចក្រមិនមែនជាចោរទេតែគេមានមុខរបររបស់គេត្រឹមត្រូវអរគុណហ្វេនខ្ញុំដែលជារោងចក្រខំប្រកលុយចិញ្ចឹមបងប្អូនឪពុកម្ដាយដែលនៅស្រុកស្រែគ្នាអង្គុយប្រហែលម៉ោងសម្រាប់មកធ្វើការបែកពីស្រុក
មកធ្វើការនៅភ្នំពេញអង្គុយមកយកវល់និយាយអ្នកខ្លះដេកអស់អាចថាថាបន្ថែមម៉ោងទៀតសួរតែពេលដែលមេឃភ្លៀងយើងនឹកអ្នកផ្ទះហេះចិត្តចូលឆ្នាំយើងនឹកអ្នកផ្ទះហេះអញ្ចឹងអ្នកដែលនិយាយថា fan ពេជ្រសភាសិតតែពួករោងចក្រតែខ្ញុំចង់និយាយទៀតអរគុណបងប្អូនដែលធ្វើការរោងចក្រដែលគ្រប់គ្រងខ្ញុំអរគុណបងសាទរទាំងអស់គ្នាចា៎ទាំងអស់គ្នាគឺជាបុគ្គលដែលល្អបំផុតដែលចេះជួយគ្រួសារមិនតែប៉ុណ្ណោះយើងអាចធ្វើអ្វីគ្រប់យ៉ាងទាំងអស់នៅក្នុងគ្រួសារយើងឲ្យគ្រួសារយើងគាត់ថាម៉ែឲ្យយើងឈឺយើងចេះធ្វើការយើងមិនមែនធ្វើចោលណាធ្វើការត្រឹមត្រូវបើប្រាក់ខែត្រឹមត្រូវណូលួចគេចាចាត្រឹមត្រូវបាទអូខេឮពាក្យហ្នឹងខឹងហ្មងមែនតាអត់ទេហើយមួយទៀតសតអ្នកស្រីបានแฟนពេជ្រភីហេអង្គររាល់ថ្ងៃអ្នកស្រីធ្វើណាវាយលើវាយលើហ្នឹងហ្នឹងពាក្យទាំងអស់ហ្នឹងខ្ញុំសូមជូនទៅខាងអ្នកថាអូដែលប្រើភាសាហ្នឹងចំពោះแฟนខ្ញុំប៉ុន្តែខ្ញុំស្រឡាញ់แฟนខ្ញុំអរគុណមែនតើមកអរគុណទឹកចិត្តដែលស្រឡាញ់ខ្ញុំធ្វើការរោងចក្រហ្នឹងឲ្យលយខ្ញុំក៏ធ្លាប់ធ្វើការរោងចក្រដែរវាមិនជាប់ចូលទៅសភាវឹកយើងមិនអត់ចេះហ៎ម៉ែឲ្យលុយទៅរៀនដេតែទៅជិះកราวអូខេបាទបាទទៅលុយទឹកអំពៅទៅវិញឆ្កុយទៅអំពៅលក់ចាបើច្រើនណាអរគុណពីពិសេសអីចិត្តអ្នកបងប្អូនគេទិញសម្រាប់នេះខ្ញុំថ្ងៃនេះហើយអរគុណរឿងចាំបាត់ថ្មីថ្មីបន្តទៀតជីពិសេសបោកកូនជ្រូកសំលុយតលេងស្រកអូខេអរគុណសម្រាប់បងមកសូមប្រកាសខ្លួនជាពេជ្រសុភាដែរចាបាទแฟนខ្ញុំแฟนពេជ្រសុភាដែលសារแฟนកម៉ាហើយនឹងសម្បត្តិជំនាញសូមទុនបន្តថែមជាមួយអ្វីដែលជាលក្ខណៈខ្មែរបន្តទីក្នុងបទជំនាញរបស់ខ្លួនបាទអរគុណណាស់ពីអរគុណជំនួយជោគជ័យសម្ដែងល្អជួបគ្នាឱកាសក្រោយបន្តបាទ